សួស្តីស្វាគមន៍ការវិលត្រឡប់មករៀន Python ជាមួយកំពីស្ទីមថ្ងៃនេះយើងមានប្រធានបទថ្មីមួយទៀតគឺ type conversion សេគីត type conversion type នឹងគឺប្រភេទហើយ conversion នឹងគឺការផ្លាស់ប្ដូរវាបំលែងវាពីមួយទៅមួយដូចយើងបានស្គាល់ស្រាប់ថានៅក្នុង Python មានប្រភេទតន័យជា integer float និង string ដែលយើងបានស្គាល់កន្លងមកជា type conversion គឺយើងផ្លាស់ប្ដូរពីប្រភេទមួយទៅប្រភេទមួយទៀតជាពិសេសយើងអាច convert ពី integer ទៅជា string ឬក៏ពី string ទៅជា float ទៅជា integer វិញបានហេតុអីពីព្រោះតែយើងត្រូវការធ្វើការគណនាទៅលើតន័យទាំងអស់ហ្នឹងហើយកាលណាតន័យទាំងអស់ហ្នឹងគឺប្រភេទផ្សេងការគណនាហ្នឹងគឺវាចេញលទ្ធផលផ្សេងហើយហើយបើសិនណាតន័យហ្នឹងអត់ប្រភេទអត់ដូចគ្នាទៀតគឺយើងគណនាអត់បានឧទាហរណ៍ដូចជាខាងក្រោមនេះនេះយើងមានលេខ2នេះយើងមានលេខ3មិនចឹងហីប៉ុន្តែយើងមើលនេះមាន double quotation mark double quotation mark ចឹងប្រភេទវាដូចគ្នាយើងអាចធ្វើប្រមាណវិធីជាមួយគ្នាបានប៉ុន្តែវាជា string វាជា string ចឹងពេលយើងយក2បូក3ស្មើមិនគឺស្មើ23ដូចថាវាជា string បើសិនជាយើងប្រើ function មួយយើងហៅថា int ឬក៏ integer ហ្នឹងឯងគឺបំលែងវាណាបំលែងវាមកជា integer វិញណានៅក្នុងនេះ string day ប៉ុន្តែពេលយើងប្រើ int function ហ្នឹងគឺវា convert ទៅជា integer អញ្ចឹងអាធ្មេញកដៅ2នេះនឹងត្រូវ convert ទៅជាលេខ2អានេះទៅជាលេខ3អញ្ចឹងបូកគ្នាមកគឺបាន5អញ្ចឹងឃើញទេគឺប្រភេទតន័យផ្សេងគ្នាពេលយើងធ្វើប្រមាណវិធីដូចគ្នាប្រមាណវិធីបូកដូចគ្នាប៉ុនបូកមកចេញខុសគ្នា2បូក3ទៅជា23ហើយនឹង2បូក3កន្លែងចេញជា5អញ្ចឹង2បូក3អាចមានចម្លើយ2ណាទៅអាស្រ័យទៅតាមប្រភេទរបស់វាក្នុងការ convert វាងាយស្រួលទេយើងប្រើ function ដែលមានស្រាប់នៅក្នុង Python ហ្នឹងគឺយើងប្រើ function int ដូចយើងឃើញមិញហ្នឹងគឺ convert វាទៅជា integer float គឺ convert វាទៅជា float ហើយ convert integer ឬក៏ convert string ទៅជា float ហើយនឹង str នេះគឺ string អូខេឥឡូវយើងមានឧទាហរណ៍មួយនៅទីនេះសំណួរយ៉ាយើងមាន code នៅទីនេះណា code របស់យើងតែប៉ុណ្ណេះទេតើវានឹងចេញលទ្ធផលមួយណា7 34ជា string ឬក៏34ជា integer អញ្ចឹងបើសិនជាយើងមើលហើយយើងអាចរើសចម្លើយបានភ្លាមហ្នឹងនេះដូចថានេះគឺ int នៅខាងក្រៅអញ្ចឹងលេខទាំងឡាយណាដែលនៅក្នុងនេះវានឹង convert ទៅជា integer តែម្ដងអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ34នេះឥឡូវយើងមើលថាហេតុអីបានវាចេញ34មិនចេញ34នេះហើយមិនចេញ7នេះបើសិនយើងមើលយើងឃើញថាប្រមាណវិធីដែលវាត្រូវធ្វើដំបូងគឺបូកនេះណាបូកយើងមាន3នេះជា string ហើយ4នេះជា string អញ្ចឹង3បូក4គឺស្មើនឹង34ជា string នេះប៉ុន្តែយើងមានកន្លែងនេះ function នេះគឺ type conversion យើងទៅជា integer អញ្ចឹងអា34នេះត្រូវបាន convert ទៅជា integer គឺ34ជាលេខនេះណាបាទងាយទេតើតើ type conversion នេះគឺវាល្អមែនទែនជាពិសេសប្រើប្រាស់
និយាយទៅញឹកញយមែនតើជាមួយនឹងការដែលយើងយកពី user input មកណាព្រោះដូចយើងបានដឹងស្រាប់ថា user input ដែលពេលគាត់ input មកគឺវាជា string អញ្ចឹងយើងចាំបាច់ត្រូវ convert វាជា integer ឬក៏ជា float ដើម្បីឲ្យយើងអាចគណនាបានដូចយើងចង់ធ្វើ show ធ្វើអីអញ្ចឹង user គាត់ដាក់មកគាត់ចង់បុកមែនជាមួយមែនអញ្ចឹងគាត់បញ្ចូលលេខមកអញ្ចឹងបញ្ចូលមកបើនៅក្នុង Python program គឺវាជា string ឯងអញ្ចឹងពេលវាចូលមកគឺយើងត្រូវ convert វាទៅជាលេខដើម្បីឲ្យយើងអាចគណនាបានឥឡូវយើងមើលឧទាហរណ៍ទាក់ទង simple calculator នេះអញ្ចឹងនេះ code របស់យើងនេះ float input inter number ហើយបូកជាមួយនឹង float input inter another number អញ្ចឹងយើងចង់បូកលេខ2ណាអញ្ចឹងកន្លែងនេះពេលយើង run code នេះមកinter number អញ្ចឹងគេដាក់លេខ40ហើយនឹង inter another number លេខ2អញ្ចឹង40បូក2គឺយើងបាន42ជា float មាននេះទស្សនភាពនៅខាងក្រោយនេះដូចតែពេលយើងបញ្ចូលមកវាជា string ជា string ហើយបន្តមកវា convert ទៅជា float សិនណាអានេះគឺអញ្ចឹងដែរបញ្ចូលមកជា string រួចហើយវា convert ទៅជា float រួចហើយទៅបូកចូលគ្នាកន្លែងនេះចង់ឲ្យពួកយើងចំណាំថានៅពេលដែលយើងបញ្ចូលនៅក្នុងនេះកន្លែងគេឲ្យបញ្ចូលនេះបើយើងបញ្ចូលតន័យផ្សេងពី integer ឬក៏ជា float គឺវានឹង error បានន័យថាយើងវាចូលនៅអក្សរណាកន្លែងនេះអញ្ចឹង type conversion ហ្នឹងគឺ specifically ទៅលើលេខហ្នឹងឯងណាគេឥឡូវយើងមានសំណួរមួយទៀតតើតើនឹងអ្វីដែលយើងបានជជែកគ្នាហ្នឹងតើ output របស់យើង output របស់យើងទទួលបានអីនេះ code របស់យើងគឺ float លេខ210ជា string គុណជាមួយនឹង integer input inter number ហើយគេ inter មកគឺលេខ2អញ្ចឹងលេខ2នេះ inter មកវាជា string ប៉ុន្តែវាត្រូវបាន convert ទៅជា integer អញ្ចឹង210ជា string គុណជាមួយនឹងលេខ2តើយើងបានអីប្រកាសជាពួកយើងដឹងហើយគឺបានន័យថា210នេះ2ដងណាអញ្ចឹងយើងបាននៅក្នុងនេះគឺវានឹងចេញមកគឺ210 2ដងគឺដូចលេខនេះអញ្ចឹង210ប៉ុន្តែយើងមាន function convert នេះមួយទៀតគឺ float អញ្ចឹង210ទៅជា float អញ្ចឹងយើងឃើញ210 210ចុច0នេះចម្លើយតែត្រឹមត្រូវគឺចុងក្រោយបាទសូមអរគុណតើតើនឹងប្រធានបទ type conversion របស់យើងគឺមានតែប៉ុណ្្នឹងទេអាចសាកល្បងមើលខ្ញុំអត់បានបើក console សាកល្បងឲ្យពួកយើងទេអញ្ចឹងពួកយើងអាចបើក console នៅក្នុងកុំពីហើយសាកខ្លួនឯងមេរៀនក្រោយយើងនឹងនិយាយអំពី variable powerful មែនទែនគ្រប់ language ទាំងអស់គឺប្រើ variable នេះណាអូខេហើយ variable អាច store ប្រភេទទិន្នន័យដែលយើងបានជួយគ្នាហ្នឹងយើងអាចប្រើ variable ដើម្បីផ្ទុកនៅព័ត៌មានពាក់ព័ន្ធជាមួយនឹង integer ទាក់ទង float ទាក់ទងនឹង string បាទជួបគ្នានៅវីដេអូក្រោយ